ចំនួនទឹកភ្លៀងនៅខេត្តពោធិ៍សាត់ស្រកវិញហើយមិនប៉ះពាល់អ្វីធ្ងន់ធ្ងរនោះទេដោយសារឥទ្ធិពលនៃប្រព័ន្ធសម្ពាធទាបដែលបានអូសកាត់ពីលើព្រះរាជាណាចក្រកម្ពុជារហូតមកដល់ថ្ងៃទី12ខែសីហាឆ្នាំ2019ធ្វើឲ្យមានភ្លៀងធ្លាក់នៅតាមតំបន់មាត់សមុទ្រនិងតំបន់ភ្នំបង្កជាទឹកចំនួននៅតាមបណ្ដាខេត្តមួយចំនួនដោយឡែកនៅខេត្តពោធិ៍សាត់មន្ត្រីជំនាញនាយមន្ទីរធនធានទឹកនិងអូតូនីយមបានប្រាប់ឲ្យដឹងថាបន្ទាប់ពីបានធ្វើការសង្កេតតាមដានលើស្ថានភាពអាកាសធាតុរួចមកឃើញថាមានភ្លៀងធ្លាក់នៅតំបន់ជួរភ្នំក្រវាញហូរតាមស្ទឹងអារ៉ៃស្ទឹងព្រៃខ្លុងមកប្រសពគ្នានៅស្ទឹងធំបង្កជាទឹកចំនួនលេខស្រុកចំនួន3ដែលនៅតាមដងស្ទឹងពោធិ៍សាត់ក្នុងនោះមានស្រុកភ្នំក្រវាញក្រុងពោធិ៍សាត់និងស្រុកកណ្ដៀងមន្ត្រីជំនាញឲ្យដឹងថានៅថ្ងៃទី12ខែសីហាឆ្នាំ2019វេលាម៉ោង2រសៀលទឹកកំពុងជន់ខ្លាំងក្នុងស្ទឹងពោធិ៍សាត់ដែលនៅស្រុកភ្នំក្រវាញមានកម្ពស់4.46ម៉ែត្រកម្ពស់ប្រកាសអាសន្ន6ម៉ែត្រនៅក្រុងពោធិ៍សាត់កម្ពស់ទឹក4.81ម៉ែត្រកម្ពស់ប្រកាសអាសន្ន5ម៉ែត្រនៅវេលាម៉ោងប្រមាណ10យប់ទឹកចាប់ផ្ដើមស្រកពីក្នុងស្ទឹងពោធិ៍សាត់បែកតាមវាលធ្វើឲ្យកម្ពស់ទឹកនៅស្រុកភ្នំក្រវាញចុះមកនៅ4.51ម៉ែត្រនិងនៅក្រុងពោធិ៍សាត់ឡើងដល់4.88ម៉ែត្រនៅព្រឹកថ្ងៃទី13ខែសីហាឆ្នាំ2019វេលាម៉ោង7ព្រឹកកម្ពស់ទឹកនៅស្រុកភ្នំក្រវាញនៅសល់3.37ម៉ែត្រនិងនៅក្រុងពោធិ៍សាត់ឡើងដល់4.91ម៉ែត្រដោយសារស្រកខាងលើមកជញ្ជខាងក្រោមទោះយ៉ាងណាចំនួនទឹកភ្លៀងនៅខេត្តពោធិ៍សាត់គ្រាន់តែខូចផ្លូវថ្នល់និងលិចស្រែស្រូវមួយចំនួនប៉ុណ្ណោះមិនបង្កឲ្យមានគ្រោះថ្នាក់ដល់អាយុជីវិតមនុស្សទេប៉ុន្តែមេឃនៅតែខ្មៅងងឹតនៅតំបន់ភ្នំអាចភ្លៀងនៅតែបន្តធ្លាក់បង្កជាទឹកចំនួននៅថ្ងៃបន្តបន្តទៀតដូច្នេះអាជ្ញាធរក្រុងស្រុកឃុំសង្កាត់និងប្រជាពលរដ្ឋទូទាំងខេត្តពោធិ៍សាត់ពិសេសប្រជាពលរដ្ឋដែលរស់នៅតាមដងស្ទឹងពោធិ៍សាត់និងស្ទឹងពាក់ព័ន្ធសូមបង្កើនការយកចិត្តទុកដាក់ប្រុងប្រយ័ត្នខ្ពស់ដើម្បីជៀសវាងនៅគ្រោះថ្នាក់ផ្សេងផ្សេងដែលអាចកើតមានឡើងជាយថាហេតុនិងត្រៀមរកទីទួលសុវត្ថិភាពសម្រាប់ជម្លៀសប្រជាពលរដ្ឋដែលងាយរងគ្រោះ